ប៉ុន្មានធ្វើអីខ្ញុំលេងចានលេងចានឲ្យបងជឿលេងអីមានកម្មវិធីអោនទៅផងទៅណាបងនិយាយទៅខោទៅផងផងណាដល់ដល់លើកមកលើទៀតណាប៉ុណ្ណាមកឃើញមកគាត់អត់ទេនេះសេរីបានទេបាទនេះសេរីកាមេរ៉ានេះបានឥឡូវយកមកសាទៀតយកសាទៀតយកមកសាទៀតគឺចឹងខំតែមិនដឹងត្រូវដឹងបានយកអត់ទៅចាំមើលសាក់នេះណាមកមកហើយគេមកអង្គុយទៅទាំងដកខ្លួនទីនេះវាទៅក្រុមយកបានអូខេប៉ុណ្ណឹងវាប៉ុណ្ណឹងវាបានប៉ុន្តែឲ្យជិះទៀងកាត់មកលើទីមកកុំអោយកាមេរ៉ាចូលទៀតអឺនេះខ្ញុំធ្វើជាសម្បោរមកលើអឺធ្វើមហោបផងបាយនេះហ្នឹងហើយទៅចុះទៅហ្នឹងតាចុះបើយើងទៅហូបដល់មុនតាហ្នឹងទៅហូបក្នុងតាមាយនំម៉ៅហ៎យើងយកអីខ្ចប់ទៅនេះយើងយកអីខ្ចប់លឹកចេញទៅហូបទៅមិនឆ្ងាញ់ទេមិនដែរខ្ញុំទៅញ៉ាំនៅនេះហើយញ៉ាំនៅណាទៅខ្ញុំទៅខោនេះនេះអូតាគីហ៎អូតាគីទៅហើយទៅខ្ញុំយកទៅអូតាគីនៅណាវិញនៅម៉ៅណាມັນបងឡៃបងទៅហូបនឹងទៅមិនសុបាយទៅឆ្ងាញ់ទៀតតោះតោះមួយទៅសួរអួតទៀតទៀតទីមុខទៅខ្ញុំទៅមួយទី